ម៉ូតូសាហាវមានអីកុងទ័រ GPS តើអាយ៉ាលាដៃឈីមិញនឹងកដៅញ៉ែហ្មងរត់លបឿនធ្វើ8 9អែមត្មងសបាយឈីហ្មងមកហត់ធ្លោហ្មងក្តៅតំឈីមិញហ្នឹងហើយ មើលដូចយើង ដូចប្រាំងឡានយើងវាចង់ខ្លោចលក្ខណៈវាក្តៅវា ហ្នឹងហើយដោយសារលបឿនយើងចាប់ អានេះភើកប៉ែន2មិនត្រូវពួកកម្លាំងរលាស់វាលឿនវារដាស់ឡើងវើបវិញ វាអត់ ABS ដល់ចឹងចាប់ទៅបាទហ្នឹងហើយ ព្រោះតែយើងលួចដែកប៉ះលា ហ្នឹងហើយមិនដឹងជីមកជុំហើយឈាមឡប់ដេប៉ាពី0ដល់8ហ្នឹងប្រើដល់3សក្ខិនផងញាក់សាច់ត្មងតោសាហាវ។